ឡាអោកបទ9ទៅតូឡាទៅសោបញ្ញាទុកប៉ាសេឲ្យទៅជប់នោះអូយទៅតូឡាប៉ាសេឲ្យទៅខនខនអូទៅឲ្យទៅតូឡាតូឡាវ៉ាវនោះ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 អាយយយ៉ាងណាយ៉ាងណៃប្រិមិត្តយ៉ាងណាយ៉ាងណៃប៉ា97អាយយយអាយ៉ាឡើងចាប់សេវា3ហើយឡើងចាប់សេវា3ហើយអាយយប៉ាឡើងចាប់សេវា3ហើយនោះបាទថាពឺតពឺតមែនមកមនយ៉ាលីហ៊ូឆ្លេឆ្លាបាទលីហ៊ូឆ្លេឆ្លាដូចមន់រ៉ប៉ោងហើយឆ្លេឆ្លាឆ្លេងឆ្លាមកសេវាចេញពីតូឡាអូយបាទតូឡាតូឡាកំពុងតែឡើងហើយបាញ់ញាក់សាច់ប្រិមត្តញាក់សាច់បាទតោះបងប្អូនប្រិមិត្តជួយខមមិនម្នាក់មួយមើលច្បាស់ល្អទេប្រិមិត្តណាបាទច្បាស់ល្អទេបាទជួយខមមិនម្នាក់មួយផងបាទបាទខ្ញុំចង់បងខ្ញុំចង់បាល់ចង់ឲ្យមិនទៅបាទឥឡូវនេះបងប្អូនយកតាមដានទស្សនាជាបន្តសេវាត្រៀមប្រិមិត្តចេញ2សុយខនសុយខនវ៉ាវក្រុមឆាតកាត់ឆាបាទកំមុំហឺហាកំឡោះឡើងថ្លៃបាទបន្ទុក9ស្មើកបិសចូលមកខ្ញុំហ៎បាទកបិសចូលមកខ្ញុំបាទច្បាស់ហើយងឹតទេងឹតទេបាទងឹតអត់អីទេបាទមេឃកំពុងតែចិត្តលិចឯងអញ្ចឹងអត់អីទេបាទលេសេវាមកឲ្យប្រិមិត្តម៉ោយពីខនចូលថ្នាក់ដើមីបាទសេឲ្យទៅតូឡាវ៉ាវបាទបន្ទុប្រមាណហើយបន្ទុប្រមាណហើយបាទមេឃកាន់តែងឹតឯងប្រិមិត្តអត់អីទេបាទបន្ទុប្រមាណបន្ទុប្រមាណបងប្អូនយើងមកទស្សនាជាបន្តបាទពន្ទុបាទបាទ8ទល់10សេវាមកពីខនអូយបាទចេញក្រៅបាត់បាទឥឡូវនេះបងប្អូនយើងមកដូរសេវាមកខាងបាទស៊ីមរៀបបាទស៊ីមរៀបមានតូឡាបញ្ញាបាទជុកហើយនឹងលីហូប៉ាសេអាយ៉ា
បាទខាងរាជនោះគឺមិនបង្អត់បង្អង់យូរទេគឺថាឡើងចាប់សេវា3តែម្ដងបាទសេវាត្រៀមប្រិមិតចេញពីតុលាបាទតុលាទៅប្រឡោះណាតុលាតុលាតុលាវ៉ាវអូយបាទបងប្អូនបាទរៀងងឹតបន្តិចណាប្រិមិតបាទដោយសារតែវាអត់ទាន់យប់គេលេងពីភ្លឺបាទគេលេងពីភ្លឺទៅវារៀងងឹតបន្តិចបាទអញ្ចឹងប្រិមិតជាសេវាត្រៀមមកឲ្យពីសួយខនសួយខនចូលថ្នាក់បញ្ញាបាទស្អីឲ្យទៅតុលាតុលបងយកបាទវិទអឺហាអោកាបន្ទូ9 2សុយខនវ៉ាវបាទ9ទល់នឹង10បាទ9ទល់នឹង10អាយ៉ាបាទបងប្អូនយើងបើកពលឺប៉ុណ្ណឹងបានទេប្រិមត្តបាទបានទេបាទ9ទល់នឹង10អាយុយបាទឡើងក៏ក្រោកបាទគេថាឡើងក៏ក្រើកតែម្ដងបាទឆ្វេង2អញ្ចឹងប្រហែលលីបន្តិចហើយបងសុំសន់បាទសៀកសៀកបាទបងលីប្រូតាក់អលីប្រូតាក់មកអត់បាទតាក់ជើងទាមកតើបាទបានហើយអរគុណអត់ចាំងទេណាប្រិមត្តអត់ចាំងទេបើសិនជាយប់បន្តិចខ្ញុំតម្លាក់ពលឺវិញអត់មានបញ្ហាទេបាទឥឡូវនេះប្រិមត្តបន្ទូ9ទល់នឹង10សេវាចេញពីសុយខនបាទខនតកែវហើយតុលាកំពុងតឡើងខ្លាំងបាទគេថាអុកឡុកពិភពបាល់ទះកម្ពុជាយើងបើសិនជាស៊ីរេតនេះទៀតទល់ដាក់យន្តបាទសេវាម៉ូតពីសុយខនសុយខនចូលថ្នាក់បញ្ញាបាទសេឲ្យទៅតុលាវ៉ាវបាទគេថាពឹងទៅលើផ្លែសេវាទេប្រិមត្តអាយូលីហូបាទបើសិនជាអត់ស៊ីសេវាគឺអំបិលបាទតុលាគាត់ម៉ាត់ផ្ដាច់ដូចគ្នាតុលាអយយបាទកំពុងតែបាទឡើងជើងខ្លាំងមែនតើបាទអត់ចាំងទេអរគុណអរគុណមិនចឹងច្បាស់ហើយអត់ចាំងទេឥឡូវនេះប្រិមត្តយើងតាមដានទស្សនាជាបន្តសេវាចេញពីតុលាបន្ទូ10ទៅនឹង9បាទ10ទៅនឹង9សេវាទៅឲ្យពីតុលាបាទតុលានេះស្រុកកំណើតគាត់នៅស៊ីមរៀបបាទអតីតកូនសិស្សលោកគ្រូសេឆៃស៊ីឥឡូវនេះលោកគ្រូឆៃស៊ីបានក្លាយជាលីប្រូបាទនៅក្លឹបបាល់ទះសមាគមបាល់ទះវិសាខាហើយបាទឥឡូវនេះបងប្អូនយើងតាមដានទស្សនាជាបន្តតោះបាទសេវាត្រៀមបាទចូលចិត្តបងឡាយអរគុណឥឡូវសេវាម៉ោយប្រិមត្តចេញពីខនតកែវបាទខនតកែវទើបតែស៊ីក្រុមសឹងថ្មីថ្មីឥឡូវមកប៉ះជាមួយតូឡាអឺហើយឥឡូវនេះបន្ទុក10ស្មើវ៉ាវបាទ10ស្មើ10ស្មើបន្ទុកអាយអូយបាទ10ស្មើបន្ទុកអើយបាទ10ស្មើបន្ទុកល្អមើលណាស់អរគុណបាទឆ្វេងទាំង3ណាប៉ាស៊ីអ៊ីបាទបាទឆ្វេងទាំង3បាទអរគុណបាក់សៃធ្នាក់បាទកំពុងធំនាយប្រុសអរគុណបងអរគុណបាទឥឡូវនេះបងប្អូនយើងរីករាយនឹងទស្សនាជាបន្តទៀតបាទសេវាចេញពីខនតាកែវឬក៏យើងអាចហៅថាឈ្មោះស៊ីនរបស់គាត់គឺសុយខនបាទបន្ទុក10ស្មើសេវាចេញពីខនតាកែវបាទមកហើយ2ខនខនតាកែវឲ្យចូលថ្នាក់សុខបញ្ញាប៉ាសេឲ្យទៅសក់បញ្ញាប៉ាលីហូប៉ាសេឲ្យរៀងផ្ងាក់បន្តិចប៉ុន្តែមិនជាអ្វីទេសម្រាប់សក់បញ្ញាបើអត់មានបញ្ញាអត់មានបញ្ញាទេវិតបាទ10ស្មើបាទអឿនរិទ្ធីបាទច្បាស់ហើយ MCC អរគុណបងអរគុណបាទអរគុណបាទហើយខ្ញុំបាទអរគុណទៅដល់ពុកម៉ែបងប្អូនយើងផងដែរបាទខ្ញុំបាទ MCC បាទតែប្រើដែល3 in 1ជាមួយនឹងចន្ទថានិងបងមិញលី
បាទបើសិនជាខ្ញុំបើខ្ញុំ3 in 1បាទលេសេវ៉ាចេញ2បាទតូឡាទៅឲ្យតាក់ពីលេបាត់បងប្អូនបាទដូរសេវ៉ាទៅខាងអធិរាជភ្លីសក់រាជដល់បន្ទុកបាទ10ស្មើបាទ10 and 10 scores បាទតោះបាទលេងណាលេងតារាងបាទផ្ទះលីហ៊ូក្រោយបរិយក្រោយផ្សារបឹងបៃតងបាទអមស្រីស្រីបាទខ្ញុំ3 in 1អត់មាន2 in 1ទេបាទលេសេវ៉ាមក2សុយខនសុយខនមកចូលចំណក់បាទជុកអត់នៅទេបងប្អូនយើងមក11ទល់នឹង10អាយ៉ាបាទ11ទល់នឹង10វ៉ាវវ៉ាវវ៉ាវ so amazing so amazing ប្រិមិត្តអាយយអរគុណប្រិមិត្តយើងមកទស្សនាបានជិត2 k ហើយតោះបាទលីហ៊ូមិនមែនលីហ៊ូទេអឺយើងនិយាយអត់ច្បាស់តាមតំបន់បងប្អូនបាទអញ្ចឹងក៏សូមជាស្រ័យផងដែរបាទខ្ញុំចង់និយាយដូចបងប្អូនយើងដែរទៅនិយាយវាអត់ទៅបាទព្រោះថាខាងតំបន់ខ្ញុំគឺនិយាយតែអញ្ចឹងបាទវាតកតងនឹងស្រាក់បញ្ជូនជាអ្នកខ្មែរបាទអធិស្ឋានបាទសេវាម៉ោយ2សុយខនចូលថ្នាក់អូវ៉ាវញាក់សាច់ញាក់សាច់12ហើយយ៉ាងណាយ៉ាងណីបាទមន់ខ្ចីប៉ះជាមួយនឹងមន់ចាស់ឥឡូវនេះកំពុងតែប្រជុំពិភាក្សាគ្នាអំពីអយុធសាស្ត្រយុទ្ធសាស្ត្រយុទ្ធវិធីតើយើងត្រូវធ្វើយ៉ាងណាដើម្បីបំបែកនៅក្បាច់គុណរបស់ស្មាតរាជនិងខនតកៅបាទដោយសារតែខនតកៅរាជគាត់ឡើងចាប់ស្វា3ធ្វើឲ្យតូឡាពិបាកក្នុងការវាយសវិសបាទការចាប់សវិស2គឺមានទឹកចិត្តបាទពុះគិនជ្រោលក្នុងការវាយសវិសមែនតើបន្ទាប់ពីរាជគាត់ដឹងពីយុទ្ធសាស្ត្រដឹងពីកម្លាំងថ្មីដៃរបស់តូឡាគឺឃើញថាគាត់ចាប់សវិស3បាទបន្ទោ12ទល់នឹង10សេវាចេញពីស្មាតខនខនតកៅម៉ោហើយបាទគឺថាបាទចេញក្រៅបាត់ដោយសេវាមកខាងតូឡាស៊ីមរៀបបាទបងប្អូនយើងមកទស្សនាបាទជិត 2K ហើយបាទច្បាស់ល្អទេប្រិមិត្តច្បាស់ល្អទេបាទពន្លឺប៉ុណ្ណឹងមិនដែរបាទនៅពេលកាន់តែងឹតទៅគឺធ្វើឲ្យពន្លឺចេះតែឡើងហើយវាលែងសូវចាំងបាទឥឡូវនេះត្រីមកចាំតាមទស្សនាចាំបន្តសេវាចេញពីតូឡាបាទតូឡានេះហើយដែលធ្លាប់បាទស៊ីស្មាត់រាជលឹកមុនបាទរួចដោចិត្តដាក់ខនទៅពីតូឡាចូលថ្នាក់ចិត្តបាទស្អីឲ្យទៅសុយខនណូអាយ៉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 ាបាសេអោយទៅតូឡាតូឡាអឺដល់កហើយបងប្អូនបាទដល់កហើយបាទពិន្ទុត្រូវ11ដល់កហើយបាទពិន្ទុបាទពិន្ទុត្រូវ11ទៅឆ្កយយ៉ាងប្រិមត្តច្បាស់ហើយអរគុណបើមិនជិះភ្លឺខ្លាំងខ្ញុំតឡក់ថយបលឺបាទភ្លឺខ្លាំងទេប៉ុណ្ណេះប្រិមត្តបាទច្បាស់ល្អណាស់ MC សាច់អី MC សាច់បាទ MC សៃ MC សៃ3 in 1ជាមួយនឹងបងមីងលីចាន់ថាបាទ3 in 1អាគីបស៊ីនអាគីបស៊ីនបន្ទុក10ទៅនឹង12បាទច្បាស់ដូចឡាយពេលល្ងាចអញ្ចឹងអរគុណបាទបើសិនជារៀងចាំងបលឺឬក៏ងឹតឬក៏ភ្លឺជួយខមមិនផងបាទខ្ញុំនឹងសេរីស្រង់បាទលេខសេវាមកពីខនបន្ទុក12ទៅនឹង10សេវាមកពីខនចូលថ្នាក់តបញ្ញាបាទសេឲ្យទៅសុខបញ្ញាអឺចូលលីងក្រោយចូលលីងក្រោយបងប្អូនបាទឥឡូវនេះប្រិមិត្តយើងមកដោសេវាអត់ចូលទេបាទបាល់មិញទៅចូលតាអាបាល់មិញឃើញលកើតាចុញអាបាល់មិញឃើញលកើតាក្រាញ់មិញមិនថាចូលទេ
បាទអញ្ចឹងបាល់នេះសម្រាប់ថាចេញបញ្ញាចង់អុក1ម៉ែត្រអុកមកទំហឹងបាទដាច់បាំងបញ្ញាចង់អុកឲ្យបែកបាល់ប្រិមិត្តប៉ុន្តែមិនបែកបាល់ដូចបំណងដូចចិត្តដែលប៉ងបាទក្នុងការវាយទេបាល់នេះបែកទៅចេញបាទបន្ទុក3ទៅនឹង1សេវា3ទៅនឹង10សេវាចេញពីសុយខនសុយខនជួយតកអឺប្លុកចាំខ្សែបាត់ហើយប្រិមិត្តអើយបាទបន្ទុក14បាទ14ទល់នឹង10វ៉ាវវ៉ាវ14ទល់នឹង10នោះវ៉ាវយ៉ាងណាយ៉ាងណីបាទមានរឿងដែលត្រូវប្រែប្រួលមានរឿងដែលត្រូវនិយាយគ្នាបាទលេខសេវាម៉ោយ2សុយខនសុយខនអូវ៉ាវបើមិនសិនជាចំទូរស័ព្ទអីក៏ខ្ញុំអត់អាចយកកិច្ចបានដែរគឺយើងដឹងតែទៅហើយដឹងតែប្រឡែងទៅហើយបាទលេខនេះបងមិញមកតាមដាននៅទូរស័ព្ទជាបន្តទៀតបាទសេវាត្រៀមប្រិមិត្តចេញពីបាទតូឡាអរគុណប្រិមិត្តទស្សនាបានចំនួន 73k ហើយបាទសែឡើងបន្ថែមទៀតមុខបន្ថែមបាទមុខដាច់បាទកបុតចោលសេវាទៅ2$ទៅឲ្យតាក់ពីលេបាត់បាទឥឡូវនេះបងមួយយើងមកដូរសេវាទៅខាងខនតកែវដល់បន្ទូ14ទល់នឹង10វ៉ាវបាទ14ទល់នឹង10បាទតោះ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 បាទឥឡូវនេះប្រិមិត្តយកតាមដានទស្សនាជាបន្តសេវាចេញ2ស្មាតខនខនតកៅមកចូលធ្នាក់ជុកបាទស្អីឲ្យទៅជុកនោះអូយមកទំហឹងកបិសចូលមកវិតនោះបាទឥឡូវនេះសេវាចេញ2តុល្លារបន្តទៀតបងប្អូនតោះបាទនៅពេលឡើងចាប់ស្វីស3លែងមានប្រសិទ្ធភាពចាំមើលកុកក្រោយបើសិនជាខាង4ចាញ់អាចនឹងសុំបាទខាង3ចាប់ស្វីស2លែងបានមួយសិតទីបាទគេថាកុកនេះគឺកុកលែងបាន2សិតណាបងប្អូនបាទសិតក្រោយបើសិនជាខាង3ឈ្នះសូមចាប់ស្វីស2បាទចាប់ស្វីស2បាំង1បាទឥឡូវសេវាទៅឲ្យ2ដុល្លារដុល្លារទៅប្រឡោះណាបាទលើកដៃចង់បោះឃ្លីឲ្យទៅឲ្យអឺបាទ11បាទចង់បោះឃ្លីឲ្យបាទហើយសមត្ថក្រាញ់ក៏ថាគេអត់លេងទេហើយមិនបានដឹងថាអត់លេងបាទមិនបានដឹងថាអត់លេងគឺអាស្រ័យទៅលើបន្ទុកឥឡូវបន្ទុកបាន11ទល់នឹង14តោះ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 បាទលេងប្រមាណសាច់ហើយអត់មានសិតទី1បាទហែម G1 បាទ RQ ជើងតូ H អើគេជើងតូ H បាទឥឡូវនេះប្រិមត្តយកតាមតានៅទស្សនាជាបន្តបាទសេវាទៅឲ្យ2ដុល្លារដុល្លារទៅអូបាទចេញក្រៅដូរសេវាទៅខាងសុយខនបាទគូនេះខ្ញុំស្មានតែគេលេងម៉ោង6ជាងបាទណាត់ម៉ោង5លេងចូលលេងតាំងពីម៉ោង5ជាងបាទខ្ញុំមកអត់តាន់បាទឥឡូវសេវាមកពីស្មាតខនខនតកៅមកចូលធ្នាក់ដុល្លារបាទស្អីអូយទៅដុល្លារអូយបាទឯឡង់ដុល្លារវាយនេះសេរីមេងហួងកាលទឹមដុល្លារហ្នឹងបាទគេថាវាយនេះគឺវាយបាទសេរីបាទសេរីមេងហួងកាលក៏កត់កំពុងដុល្លារហ្នឹងបាទ MC ស្រីបាទបយថាបាទអរគុណអរគុណពុកម៉ែបងប្អូនយើងសម្រាប់គួរជួយ share ជួយ like ពីខ្ញុំបាទ MC ស្រីបាទឥឡូវឡើងមកតំណាក់ហើយពី admin មក MC បាទ admin នៅអ្នកកាន់ page ដល់ពេល MC នៅអធិបាយត្រូវហើយបាទយើងនិយាយ MC ក៏ត្រូវវិញបាទឥឡូវសេវាបន្តចេញ2ដុល្លារសៀមរាបបាទដុល្លារសៀមរាបទៅឲ្យចូលធ្នាក់ស្មាត់រាជរាជឥឡូវកាងសុវីឲ្យប៉ាសេឬខនខនខនអឺចេញក្រៅបាត់12 14នោះអាយ៉ា12ទល់នឹង14បាទយ៉ាងណាយ៉ាងណីប្រិមិត្តបាទរាជឥឡូវធ្លាក់ខ្លួនធ្លាក់តំណែងឆ្វេងស៊ីនបែរជាខ្លាចជាអ្នកកាងសវិសវិញហ៎បងប្អូន
បាទប្រហែលតែប៉ះសេ2បាទប៉ះសេរៀបក៏ប៉ះសេបានវីតក៏ប៉ះសេបានបាទឥឡូវនេះបងប្អូនយើងមកតាមដានទស្សនាជាបន្តបាទសេវាទៅ2ដុល្លារដុល្លារដុល្លារអូវ៉ាវ13ទល់នឹង14នោះអេដមីនអបជនឆ្លេឆ្លាដូចមនរពងហើយបាទហ្នឹងគឺបាទអេកូមួយឆ្លេឆ្លាប៉ុណ្ណឹងហើយហើយចុះអេកូ3ទៀតនឹងទៅឆ្លេឆ្លាប៉ុណ្ណាអេដមីនអបជនវ៉ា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 មានរឿងដែលត្រូវនិយាយគ្នាហើយបាទ13ទៅនឹង14នោះបាទ13ទៅនឹង14ហើយឥឡូវនេះសេវាចេញ2ដុល្លារបាទដុល្លារសៀមរាបដុល្លារសៀមរាបដុល្លារអូអាយយចុះណូវិតនោះរៀបប៉ាសេឲ្យទៅខនខនអូវ៉ាវបាទមួយក្របនេះបើសិនជាដុល្លារសវេបានម៉ាត់ផ្ដាច់បន្ទុក14ស្មើនឹងកាន់តតានតាំងជាងនេះអាយយញាក់សាច់ណាស់បងប្អូនអើយបាទគូនេះបើសិនជាខ្ញុំឡាយតាំងពីដំបូងណាបាទអត់ក្រោមពី 5K ទេបងប្អូនតោះបាទជួយแชร์បន្ថែមទៀតបាទឲ្យប្រិមិត្តទស្សនិកជនដែលមិនទាន់បានទស្សនាបានទស្សនាបាទគូនេះគឺគូក៏ក្រើកបាទសេវាមកវិញសួយខនសួយខនមកចូលថ្នាក់ជោគបាទលីហូប៉ាសេឲ្យទៅដុល្លារដុល្លារវ៉ាវវ៉ាវមកគឺថាឃើញថាញាក់សាច់ញ័រផ្លោកបាទបាល់ផ្ទះញ៉ៃប្របាក់ជាងបដាល់តិចណាដោយសារតែយើងញ៉ៃ1ម៉ោង1ម៉ោងកន្លះអ្នកឯងបដាល់គេមាន MC ដល់2 3ញ៉ៃដល់មកទឹក3នាទីមកទឹក3នាទីដូរគ្នាញ៉ៃបាទសម្រាប់ទៀតបាទបើថាបាល់ផ្ទះញ៉ៃរហូតបាទញ៉ៃអ្នកឯងដូចឈូតចឹងបាទបន្ទុក13ទៅនឹង14សេវាទៅឲ្យ2ដុល្លារដុល្លារដុល្លារទៅប៉ាត់គីឡេបាទឥឡូវនេះប្រិមិត្តយើងមកដូរសេវាទៅខាងបាទស្មាត់ខនដល់បន្ទុក14ទៅនឹង13អាយ៉ាបបយ៉ាត14ដេកពូកដូចលើកមុនណាលើកមុនដូចជាលើកថា11ទៅនឹង0បាទខាង4នេះគឺមានកម្លាំងតាមទល់លតាន់បាទឥឡូវនេះបងប្អូនយើងមកតាមទស្សនាជាបន្តឯការប្រកួតនេះក្រោយផ្សារបឹងបតងនៅត្រាបាទះលីហូ168បាទឥឡូវសេវាមកពីសុយខនមកប៉ាត់គីឡេបាទនោះអាយ៉ាបាទខាងតូឡាស៊ីមរៀបចាប់ដល់មានទឹកចិត្តលេងបន្តទៀតហើយបាទឥឡូវនេះបងប្អូនយើងតាមដានទស្សនាជាបន្តតោះបាទបងប្អូនយើងច្បាស់ល្អទេប្រិមត្តតោះបាទច្បាស់ល្អទេបើបាន 1K ត្រឹម2ដុល្លារឥឡូវនេះបងអរគុណញយបណ្ណាឥឡូវសេវាទៅហើយឱកាសបន្ទុក4ស្មើបាទ14ស្មើបានទេបាទ14ស្មើបានទេ2ដុល្លារអូអូយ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 បន្ទុក14ស្មើនោះវ៉ាបាទបន្ទុក14ស្មើអាយយយអាយយយណុតបាទសុស្ដីបាទតាមមើលបាទស្មើហើយស្មើហើយចាញ់ទៀតឥឡូវហើយបាទបើសិនជាចាញ់ទៀតមានសុំឲ្យយុនបាទយុនខនហើយនឹងវិតបាទចាញ់ម្ដងទៀតមានសុំយុនអាយយយ៉ាងណាយ៉ាងណីប្រិមិត្តបាទឥឡូវនេះបងប្អូនយើងមកតាមដានទស្សនាជាបន្តបាទគូនេះក៏ក្រើកហើយ
មកក៏ក្រើកហើយក៏ក្រើកហើយឥឡូវសេវាទៅឲ្យប្រិមិត្តចេញពីតូឡាបាទតូឡាទៅប្រឡោះណាតូឡាបាទការបន្ទុក15អូកូនអបអរយោចង់ឯងណាបាទសេឲ្យទៅសួយខនសួយខនបោះយកបានលេហូអឺអឺបាទសេឲ្យទៅតូឡាតូឡាអូបាទសេអត់ល្អទេបាទបាទសេអត់ល្អទេអូយវ៉ាវវ៉ាវវ៉ានដល់កោឲ្យប្រិមិត្តបាទដល់កោឲ្យញាក់សាច់ត្រើត្រើបន្ទុក14ស្មើមកឱកាសបន្ទុក15ដែរតែខាងស៊ីមរៀបគាត់អត់ចេះលេងបាទឱកាសបន្ទុក15ឲ្យខាងស៊ីមរៀបអត់ចេះយោញាក់សាច់បាញ់ញាក់សាច់ត្រើតត្រើតប្រិមិត្តបាមកក្របនេះក៏ញាក់សាច់ខ្លាំងណាបាខាងស៊ីមរៀបអត់ចេះយោទេបន្ទុយយយយបងមើលនេះមកទស្សនាបាន 75k ហើយតោះបា 74k ហើយបាស៊ីមរៀបស៊ីមរៀបអើយស៊ីមរៀបអត់ចេះយោទេបាអត់ចេះយោទេស៊ីមរៀបបាទអត់ចេះយកទេបន្ទុក15សិចផាញ់បាទឥឡូវនេះបងប្អូនយើងមកតាមដាននឹងទស្សនាជាបន្តទៀតសេវាចេញពីសុយខនបាទឬក៏យើងនិយាយថាខនតកែវបាទឥឡូវសេវាត្រៀមប្រិមិត្តយើងមកចេញពីខនតកែវបាទបន្ទុក14ស្មើសេវាមកពីខនចូលត្រអើវ៉ាវប៉ែលបាទហើយបាទបាល់នេះស្មានតែប៉ាត់ពេលេតាបាទស្មានតែប៉ាត់ពេលេតាបន្ទុក15ទល់នឹង14នោះបាទមកស្រាលស្រាលបតាខាងបាទស៊ីមរៀបនេះគាត់អកសើប្រិមិត្តបាទអកសើអរគុណប្រិមិត្តយើងមកសម្រាប់ទស្សនាបានចំនួនបាទ 4K ហើយតោះបាទ 4K ហើយពឺថាពឺពឺថាពឺបងប្អូនតោះឥឡូវនេះបងប្អូនយើងមកតាមដាននឹងទស្សនាជាបន្តសេវាចេញពីសុយខនសុយខនមកចូលកញ្ញាំតូឡាបាទសេឲ្យទៅតូឡាតូឡាវ៉ាវរៀបមិនដឹងថាបាំងនៅណាទេលោកអើយបាទរៀបមិនដឹងថាបាំងនៅណាទេព្រះម្ចាស់ថ្លៃអើយបាទព្រះម្ចាស់ថ្លៃអើយរៀបមិនដឹងថាបាំងនៅណាទេបាទលោតឡើងលើម្លឹងម្លឹងប្រិមិត្តអើយបាទគាត់ថាលោតទៅឃើញដីតែម្ដងឃើញប៉ុងតែម្ដងសម្រាប់បាទតូឡាបាទឥឡូវនេះត្រប្រិមិត្តយើងតាមដាននឹងទស្សនាជាបន្តត្រៀមបាទសេវាចេញពីតូឡាបាទឥឡូវសេវាទៅឲ្យប្រិមិត្តចេញពីតូឡាបាទតូឡាស៊ីមរៀបអរគុណ 4K ចុច1 ហើយបងប្អូនយើងទស្សនាបាន 75K តោះបាទឥឡូវសេវាទៅពីតូឡាតូឡាបាទតូឡាទៅតាក់វិលេបាត់បាទអត់មានទឹកផឹករៀងស្អកក៏បន្តិចបងប្អូនសូមអធិស្ឋានបាទសាតែនិយាយបាទគូរេត3-4ជាមួយនឹងក្រុមសឹងគឺ2សាត់ហើយហើយមកនេះមកសាត់ទៀតបាទឥឡូវនេះបងប្អូនយើងបើតាមដានទស្សនាជាបន្តអត់តោះបាទខនតកែផ្ដាច់បានទេបាទផ្ដាច់បានទេ14 15ទៅនឹង14ចូលថ្នាក់បញ្ញាវ៉ាវបាទបញ្ញាបញ្ញាចូលតកក្លៃក្លៃចាប់សេវារុលទៅឲ្យរេតរេតដាក់ផ្លឹបយកតែម្ដង
បាទឥឡូវនេះអ្នកទទួលបានជ័យជំនះទៅរកឃើញហើយបងប្អូនណាបាទរកឃើញហើយគឺខាងបារីជខនៅនឹងវិទ្យាបន្ទុក